តរេនឆ្ងាញ់យឆ្ងាញ់ម៉ាឆ្ងាញ់ពេកញ៉ាំដៃ2ដៃ3ហេបងប្អូនអ្នកនាងចុះសម្រាប់បងប្អូនអ្នកនាងវិញបងប្អូនអ្នកនាងគិតថាតរេននៅខេត្តណាដែលឆ្ងាញ់ជាងគេបំផុតវីដេអូថ្ងៃនេះមកញ៉ាំតរេននៅជិតផ្សារកពតអូយនិយាយពីថាឲ្យតមកដឹងឲ្យឈៀងចូលទិញកន្លែងមីងហ្មងមីងគាត់រស់រាយខ្លាំងមែនតែនហ្មងបងប្អូនអ្នកនាងសម្រាប់តរេនញុំនឹងម៉ានិចចូលចិត្តជាងគេគឺម៉ាន់ថងសាច់ដោះគោស្ងួតសម្រាប់តរេនថ្ងៃនេះគឺញុំទិញពីមីងគឺគាត់មានចការខ្លួនឯងផ្ទាល់តែម្ដងបងនិយាយទៅគឺតនីថាផកកពតហើយសัตว์ឆ្ងាញ់ល្មួតអើយនិយាយពីថាគាត់តែនិយាយហ្នឹងគឺសក់ទឹកមាត់ទៀតតែបណ្ដោយហើយមុនហ្នឹងបានកំងគាត់យកតរេនសัตว์របៀបថារៀងស្ងួតខាងក្រៅហើយខាងក្នុងរៀងទន់ទន់តិចតិចផ្អែមល្មមអូគាត់តែកំងហើយពុបដាក់មកត្រូវចិត្តតែម្ដងហើយពេលដែលទៅទិញហ្នឹងមិនអាចបានសួរអីដែរថាចំការគាត់នៅណានៅឆ្ងាយពីកពតហ្នឹងអត់អីចឹងណាហើយអីគាត់បានប្រាប់ថានៅរៀងចិត្តដែរទេប្រហែលជា20នាទីតែកន្លះម៉ោងអីតែដោះឡៃគាត់តែមិននិចលឺអញ្ចឹងសប្បាយចិត្តមែនតើហើយមានបំណងថាចាំមើលឱកាសក្រោយពេលដែលមានពេលលៃពេលទៅដល់ចំការផ្ទាល់តែម្ដងដើរបេះដើរញ៉ាំនៅក្រោមដើមទឹកអីហ្មងអូយដឹងថា fresh ហ្មងម្យ៉ាងទៀតសម្រាប់បងប្អូនដែលគាត់ឃើញថាតំណងហើយចង់ទិញកន្លែងដែរពួកខ្ញុំទិញដែរបងប្អូនអ្នកនេះអាចតាក់ទងទៅតាមលេខទូរស័ព្ទនៅខាងលើនឹងបានលេខមីងផ្ទាល់តែម្ដងសម្រាប់ទីតាំងគាត់នៅកពតនិយាយទៅគឺងាយស្រួលក្នុងការហៅបងប្អូនអ្នកនេះអាចតាក់ទងទៅគាត់បានសម្រាប់ព័ត៌មានលោថាបងប្អូនអ្នកនេះអត់ដឹងថាតើគួរទៅទិញតរេននៅកន្លែងណាអញ្ចឹងណាទៅដល់កពតហើយពួកដីសាខ្ញុំឲ្យតែទៅដល់កពតដឹងតែទៅទិញកន្លែងមីងជាប្រចាំហ្មងសំខាន់គាត់នៅក្រៅរស់រាយខ្លាំងណាស់បងប្អូនអ្នកនេះសំខាន់ណាស់ទិញមកប្រអប់ឲ្យគាត់ជួយបកហើយទិញយកទៅបកនៅផ្ទះទៀតបកនៅផ្ទះម្សិលមិញញ៉ាំហ្នឹងណាបងប្អូនអ្នកនេះមកផ្លែញ៉ាំដល់2នាក់មិនទេអូយសាហាវហ្មងហ្ឡូមីងក្មួយមកទិញបានដងហី3 4 5ដងហើយហើយស្គាល់ក្មួយអត់ស្គាល់ក្មួយណាគេដួងមនិចហើយណាគេអត់ស្គាល់ដួងមនិចនោះហើយនោះយាយស្គាល់ដួងមូលយ៉ាងអូអាឡាអីលក់ណាស់ណាអីប្រាប់បងប្អូនមកចាចាខ្ញុំដាក់ឈ្មោះគាត់អីរស់រាយចាមួយអូចង់ទៅលើដែរណាបានណាជូនជូនទៅបានណាខ្លួនឯងខ្ញុំតមកថ្ងៃនឹងត្រូវជួយលោកឯងណាគេរំខានទៀតអូចង់ទៅចកាចង់ទៅជួយថតដល់ចកាហើយញ៉ាំនៅក្រោមដើមអូខេបានទេហីហងហីអូខេអូខេអូខេរុរាយ៉ាមុនចាំមិញក៏រុរាយដូចគ្នា